សンスកម្មប្រិមត្តអលលុស្រីអ្នកនាងកញ្ញាពេលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតយើងនឹងតាមដាននូវព័ត៌មានថ្មីជាបន្តបាទគណៈពេលនេះដែរយើងខ្ញុំធ្វើការជម្រាបជូនជាមួយទៅនឹងព័ត៌មានមួយដែលតកតងជាមួយទៅនឹងអ្នកលូអនឡាញដ៏ល្បីមួយរូប នៅលើបណ្ដាញសង្គមដែលមានឈ្មោះថាអ្នកនាងលពរិយាបាទបងប្អូនប្រិយមិត្តជាជ្រានប្រកាសជាបានស្គាល់យ៉ាងច្បាស់រួចមកហើយនៅកម្ពុជាអ្នកលក់លេនៅតាមអនឡាញនៅលើបណ្ដាញសង្គមដែលមានសម្តីវោហាសັບចាក់តម្លិចនិងសម្លេងស្អកអ្នកនាងលពរិយាបាទមួយរយៈចុងក្រោយនេះដែរគឺអ្នកនាងលពរិយាគឺតែងតែបង្ហាញរូបភាពបែបផ្អែមល្ហែមក៏ដូចជាវីដេអូឃ្លីបខ្លីៗនៅលើកណន័យ Facebook របស់ខ្លួនរបស់នាង ជាមួយទៅនឹងបុរោះសង្ហាម្នាក់ដែលគេស្គាល់ថាសូណីបាទជាមួយទៅនឹងរូបដែលផ្អែមល្ហែមនេះផងដែរអ្នកនាងលពរិយាគឺតែងតែអះអាងថាត្រឹមតែជាមិត្តភក្តិនឹងគ្នាតែប៉ុណ្ណោះក៏ស្រាប់តែពេលនេះបាយជីបាយធ្លាយនៅវីដេអូឃ្លីបមួយដែលអ្នកនាងលពរិយានឹងលោកសូណីគៀកកើយប្រឡែងគ្នាពេញក្រែបបែបផ្អែមល្ហែមដែលធ្វើឲ្យមហាជនកំពុងតែចរណែនជាមួយទៅនឹងជីវិតរបស់នាងជាខ្លាំង បាទដើម្បីកុំឲ្យខាតពេលយូរនោះយើងខ្ញុំនឹងធ្វើការជម្រាបជូនទៅនឹងព័ត៌មានលម្អិតដូចតទៅ ដូចដែលប្រិយមិត្តបានជ្រាបរួចមកហើយពីអ្នកនាងលពរីយ៉ាដែលជាអ្នកលក់លេងនៅលើបណ្ដាញសង្គមដែលពូកែវោហាស័ព្ទសម្ដីចាក់តឹកមលឹកនិងសម្លេងស្អកដែលតតួបានការគ្រប់ត្រយយ៉ាងខ្លាំងដោយសារតែផលិតផលរបស់អ្នកនាងគឺពិតជាល្អពិតៗហើយថែមទាំងធ្វើឲ្យប្រាស្រ័យកត់ដូចជាអធិធិជនជាច្រើននៃការកោតសរសើរយ៉ាងខ្លាំងអំពីផលិតផលរបស់នាងខាលល្អគ្រប់គ្របគ្នាតែម្ដង បន្តពមានការលែងលះស្วามីរួចមកអ្នកនាងលពឫយ៉ាហបីដូចជាឡើងកោតជាបន្តបន្តហើយក៏បានប្រជីវិតរបស់សែនគឺហាសម្រាប់កកកាន់តែស្អាតផូផង់មិនចាញ់ការពីក្រុមមុខនោះទេដោយលែកអ្វីដែលកាន់តែមានការញាក់ផ្អើលនោះគឺអ្នកនាងលពឫយ៉ាពិតជាត្រូវប៉ាន់ខ្លាំងបាទមិនថាខាងទូទទួក៏ដូចជាខាងសម្អាងការនោះទេគឺតែងតែត្រូវការរូបនាងទៅថតជាហូហាយ ជាស្ដែងមួយរយៈចុងក្រោយពេលនេះដែរគឺសង្កេតឃើញថាអ្នកលេងលើបណ្ដាញសង្គម Facebook ក៏ដូចជាក្រុមអ្នកគាំទ្រអ្នកនាងលើបរីយ៉ាពិតជាមានការតាមដានជាខ្លាំងជាមួយទៅនឹងសាច់រឿងក្រុមគ្រួសារក៏ដូចជាជីវិតឯកជនអ្នកនាងលើបរីយ៉ាដែលរៀបការឲ្យมันទាន់បានប៉ុន្មានផងក្រោយពេលដែលសម្រាលកូនទៅបានប៉ុន្មានខែប່າຍជាចែកផ្លូវគ្នាដោយទុកឲ្យកូននៅកំព្រាឪពុកម្ដាយកัวឲ្យអនាធិ ដោយនៅមុននេះបន្តិចគឺការតែមានការភ្ញាក់ផ្អើលជាខ្លាំងបន្តក្រោយពេលដែលអ្នកនាងលពវិយ៉ាបានបង្ហោះនៅវីដេអូបែកផ្អែមល្ហែមជាមួយទៅនឹងលោកសូនីរហូតធ្វើឲ្យមហាជនមានការលាន់មាត់សរសើរគ្រប់រូបគ្នាថាពិតជាផ្អែមល្ហែមណាស់ថែមទាំងចង់ឃើញអ្នកទាំងពីរបង្កាត់ភ្លើងស្នេហ៍សាជាថ្មីជាមួយទៅនឹងគ្នាដើម្បីបង្កើតនិភាពផ្អែមល្ហែមបន្តបន្ទាប់ទៅកាន់មហាជនថែមទៀតផង បាទប្រិយមិត្តទាំងអស់គ្នាគឺក្រោយពេលដែលយើងឃើញថាជីវិតរបស់អ្នកនាងលោករិយាបានគឺបានបែកបាក់ស្នេហាជាមួយតែនឹងអតីតស្វាមីដែលជាកំឡោះសង្ហាបាទដែលជានិស្សិតបែបផងដែរគឺក្រោយពេលដែលបែកគ្នានេះដែរគឺគេសង្កេតឃើញថាជីវិតរបស់អ្នកនាងលោករិយាពិតជាមានអភិភិមគឺហាជាខ្លាំងអ្វីដែលកាន់តែពិសេសនោះគឺអ្នកនាងលោករិយាគឺបានទិញរថយន្តសេរីទំនើបមួយគ្រឿងដែលមានម៉ាករូសស្រយបាទ ក៏ប៉ុន្តែជីមានតម្លៃថ្លៃមែនតើដើម្បីបង្កប់ចិត្តខ្លួនឯងក្រោយពេលដែលខោចចិត្តមួយរយៈពេលចុងក្រោយនេះ